ហើយរឿងសង្គ្រាមលោកលើកអាវិលជុំវិលជុំទី3 សង្គ្រាមលោក នៅតែមានអ្នកចង់ដឹងអត់ទេទី3សង្គ្រាមលោកទឹក3កំពុងកើតហ្នឹងហើយលោកប្រាប់ថាកើតហើយណាឥឡូវទី4ហ្នឹងក៏លោកប្រាប់ថាកើតដែរកើតក្បាលហើយកើតក្បាលហើយ សង្គ្រាមលោកទី4 បាទទី4កំពុងចាប់ផ្ដើមកើតក្បាលហើយ អញ្ចឹងមានដល់ទី4ទៀត បាទទី3កំពុងកើតខ្លួនកើតមកពេញណា បាទ សង្គ្រាមរងថ្ងៃដែលរុស្ស៊ីជាមួយក្រូចក្រែន ក្រែនហ្នឹង យើងមិនប្រកាសទី3ប៉ុន្តែបើសហភាពអឺរ៉ុបគេរួមគ្នាផ្ដល់ថវិកាលុយឲ្យអ៊ុយក្រែនទទួលបាននូវសព្វាវុធតាំងពីហិរញ្ញវត្ថុផ្គត់ផ្គង់ទៅលើអាដ្រូនអីអីហ្នឹងណា បាទ គឺខាងអឺរ៉ុបគេរុញមកហ្នឹងឲ្យអ៊ុយក្រែនតែមួយទៅធ្វើសង្គ្រាមមួយរុស្ស៊ីអាហ្នឹងទី3នៅហ្នឹង ទី ប៉ុន្តែទី4អាស៊ី 3 ជាមួយចិន អូ ចិនផ្ទុះតតែចិនផ្ទុះហ្នឹងគេហៅទី4ណា មិនចិន ទី4ណា ទោះមួយប្រទេសណាក៏ដោយ ប្រទេសណាក៏ដោយប៉ុន្តែមានប្រទេស បាទ ណាដែលលោកដៃជាមួយនឹងចិនទប់ជាមួយចិនគឺអាមេរិកហ្នឹងហើយ បាទ អាមេរិកអ្នកទប់ណា អូអាមេរិកហ៎ អាមេរិកទប់ហើយ មួយតៃវ៉ាន់អីហ្នឹង ចាំបើគាត់ជុំវិញគាត់មានរឿងជាមួយប្រទេសណាខ្លះចិនជាមួយឥណ្ឌា តៃវ៉ាន់ឥណ្ឌា បាទជាមួយឥណ្ឌា ហ្វីលីពីន ហើយចង់គ្រប់គ្រងយកទឹកដីតៃវ៉ាន់មកវិញទៀត បាទ ហើយសមុទ្រចិនខាងត្បូងចិនចង់គ្រប់គ្រង បាទ ចឹងគឺជារឿងដាក់ទណ្ឌកម្មទី2នោះគឺទាត្រូវឲ្យប្រទេសមួយមួយមានអក្សរប្រើ បាទ អញ្ចឹងរៀនពីនគរខ្មែរទាំងអស់ហើយមានគោរពនគរខ្មែររាល់ថ្ងៃនេះអត់ផងណាថៃធ្វើសង្គ្រាមរំលោភយកទឹកដីខ្មែរនៅព្រំដែនរាល់ថ្ងៃនេះដាក់បន្លាលួដាក់កុងតឺន័រនេះណា បាទ មានប្រទេសទាំងអស់ហ្នឹងឈឺឆ្អាលអត់អត់ផងណាអញ្ចឹងឲ្យលោកកំពុងដាក់កម្មទៅលើប្រទេសទាំងអស់ហ្នឹងលោកខឹងណាខឹង ណាណា លោកហៅ ណា លោកហៅយ៉ាងម៉េច លោកហៅយ៉ាងម៉េចហៅអបិយកាំងដែរហ្នឹងពាក្យលោក បាទ អបិយកាំងហ្នឹងគឺវិញ្ញាណផុសព្រះមកពីឋានលើជានាគដែរអបិយកាំងណាហើយហៅប្រទេសចិនហៅអាគៀងកម្មាំងអាកាំងកម្មាំងអាគៀងកម្មាំងហៅអាមេរិកដល់ពេលអាកាំងកម្មាំងហ្នឹងគាត់ហៅប្រទេសចិនណាគាត់ខឹងហៅអាកាំងកម្មាំងអាគៀងកម្មាំងគាត់ហៅអញ្ចឹងខ្ញុំឮសូរលោកហៅអញ្ចឹងខាងក្នុងណាអញ្ចឹងតាក់តងជាមួយភពផែនដីនេះនឹងទទួលគ្រោះខ្លាំងណាក្នុងយុគយុគ20ឆ្នាំនេះដែលលោកហៅយុគកាចយុគភ្លើងនេះណា បាទ ហើយខ្មែរយើងយើងហៅយុគ9ថែមទៀតណា បាទ ប៉ុន្តែនៅខាងក្នុងខ្ញុំមិនដែលឮលោកហៅយុគ9ណា គេហៅថាយុគអីគេ លោកយុគភ្លើងក៏អត់ដែរហៅដែរ យុគកាច គាត់ហៅយុគកាចកាចយុគកាចកាចហ្នឹងហ្នឹងឲ្យយុគកាចចឹងហ្មងលោកហៅចឹង បាទ លោកកាចយុគកាចព្រះកាចមកហ่ะព្រះកាច បាទ បាទព្រះម៉ែកាចដីកាចភ្លើងកាចខ្យល់កាចអគីកាចឥឡូវលោកកំពុងប្រើខាងអគីនឹងខ្លាំងអគីណាលោកប្រើខាងអគីឆេះទឹកអគីឆេះដីអគីឆេះព្រៃ បាទ ចឹងហើយបានព្រៃកំពុងឆេះខ្លាំងនៅលើប្រទេសច្រើនច្រើនណាស់នៅនៅខាងអាមេរិក នៅ នៅខាងកាណាដានៅខាងអឺអឺនេះខាងបារាំងនៅខាងអេស្ប៉ាញអីណា បាទ កំពុងឆេះលោកបញ្ជាដែលខ្ញុំប្រើវីដេអូមុនមុនណាលោកបញ្ជាហើយ មកដល់ឥឡូវនៅទៀត នៅឆេះទៀតបើលោកនៅប្រើហ្នឹងអាគីឆេះទឹកឆេះដីឆេះព្រៃឆេះទឹកហ្នឹងពេលដែលលោកប្រើហើយចាំមើលឆេះឆេះដងប្រេងកាតឆេះដងបូមប្រេងលើដីហើយដល់ពេលនៅលើទឹកអានាវាបូមអានាវាដឹកប្រេងពីរុស្ស៊ីរាប់រយគ្រឿងឲ្យក្រែនទៅតម្លាក់អឺយានដ្រូន បាទ ឆេះមានមួយថ្ងៃ50គ្រឿង20គ្រឿង30គ្រឿងហ៎ បាទ តាមមួយអាទិត្យជាង100គ្រឿងឆេះនៅលើទឹកហ្នឹង បាទ លោកតាអាគីឆេះទឹកហ្នឹង ខ្លាំងเลย អញ្ចឹងលោកប្រើខាងក្នុងទាំងអស់ច្រើនគាត់ថាយកកាច បាទ បាទគាត់ដូរសម័យកាចគាត់ដូរមកយកកាចយកកាចសម័យកាចយកកាចឥឡូវប្រកាសអឺតួអង្គដែលមកហ្នឹងគឺកាចកាចទាំងអស់លោកតាកាចខ្មោចកាចចឹងខ្មោចខ្មៅកាចគឺនគរគេពូជគេខាងតកូលខាងអមនុស្សគឺសិទ្ធិកាចទាំងអស់ហើយតាក់តងជាមួយនឹងភពផែនដីនេះទៅតាក់តងជាមួយនឹងដីថៃដីឡាវហើយដីវៀតណាមអីណាគឺឆ្លោះគ្នាជាមួយនឹងតួអង្គនៅក្នុងណាដូនតានៅខាងឡាវខាងអីដែលគាត់មានកំណើតមកពីចិនតាមពិតដូនដូនតាហ្នឹងបើបើចុះពីប្រអិនបរិយតាធំមកណាកូនចៅនាគក្រោយក្រោយតហ្នឹងគឺតកូលតែមួយក្រោមប្រអិនទាំងអស់ប្រម៉ែនាគមាសណា បាទ ពូជពងនាគទាំងអស់គ្រាន់តែនាគគាត់ចែកគ្នាដូចគ្រួសារដែលមានកូនចឹងមានកូនខ្លះគោរពកន្លងធម៌ឪពុកម្ដាយទៅកូនមួយទៀតហ្នឹងគឺអត់ស្ដាប់ឪពុកម្ដាយចឹងលោកហៅតាមីចិត្តកាចណា បាទ អញ្ចឹងនាគហ្នឹងគឺមាននាគមីហើយនាគស្លូតនាគដែលល្អចឹងទៅគឺគាត់ចែកពីគាត់ថានាគមី ហើយខាងមកពីនគរចិនហ្នឹងគឺពួកនេះមានហ្នឹងហើយដែលគាត់កូនចៅប្រម៉ែនេះដូចគ្នាកូនចៅប្អិនហ្នឹងនៅកើតនៅទឹកដីចិនបន្តមកក៏បង្កើតតបបង្កើតអីនៅពេលដែលកើតមកជាមនុស្សនេះមកមកឆ្លៀនពៀនទឹកដីខ្មែរតាំងពីព្រំដែនជាប់ចិនណាអញ្ចឹងឆ្លងមកឃើញទេធ្វើសង្គ្រាមយកនគរខ្មែរពីមុននៅជាប់នគរចិនឡាវហ្នឹងគាត់យកបានមួយភាគទៅភូមិយកបានមួយភាគទៅថៃហ្នឹងយកបានមួយភាគទៅវៀតណាមយកបានមួយភាគអញ្ចឹងដែនដីខ្មែរទាំងអស់ឥឡូវលោកមកយកដែនដីរបស់លោកយកវិញ បាទ ហើយពេលដែលមិនទាន់បានទឹកដីលោកឲ្យទឹកដីនឹងក្លាយជាទឹកដីមានកម្មពៀសិនអញ្ចឹងហើយទៅនៅវៀតណាមក៏ដោយឡាវក៏ដោយថៃក៏ដោយចិនក៏ដោយកំពុងទទួលរងនៅធាតុទាំង4ហ្នឹងគឺព្យុះឥឡូវហ្នឹងកំពុងតែទទួលព្យុះហើយព្យុះភ្លៀងណាព្យុះភ្លៀងរន្ទះបាញ់អញ្ចឹងទៅហើយក៏មានរញ្ជួយដែររញ្ជួយដីណា បាទ ព្រោះតបកន្លែងហ្នឹងហេតុអីក៏យក9ហ្នឹងធាតុទាំង4ហ្នឹងកម្រើកគ្រប់ទីកន្លែងនៅឋាននរកបាតាហ្នឹងខាងនរកបើកទ្វារឋាននរកឲ្យឡើងមកខាងតបនរកហ្នឹង ចា៎ បើកចេញមកអញ្ចឹងខាងភ្នំភ្លើងហ្នឹងតបភ្នំភ្លើងក៏ទៅតាមភ្នំនៅក្រោមបាតភ្នំហ្នឹងផ្ទុះភ្នំភ្លើងហើយ បាទ ហើយតិចទៀតហ្នឹងមានប្រទេសខ្លះហ្នឹងមានភពសំណាងម៉ាក់ម៉ាមាសគាត់ហៅម៉ាមី បាទ ម៉ាមីមាសម៉ាមីម៉ាក់ម៉ាម៉ាមីម៉ាក់ម៉ាម៉ាក់ម៉ាមាសចេញនឹងប្រទេសណាដែរមានភពសំណាងពេលដែលផ្ទុះភ្នំភ្លើងឬក៏មកពីបាតនឹងមកគឺម៉ាក់ម៉ាមាសអញ្ចឹងប្រទេសហ្នឹងសំណាងមាសហូរពេញចេញមកពីក្រោមខាងក្រោមលោកលោកចេញមកហើយចេញមកទាំងអស់ភ្នំភ្លើងអត់ដែរផ្ទុះរាប់ពាន់ឆ្នាំផ្ទុះអញ្ចឹងណា បាទ រញ្ជួយដីបាទហើយប្តីភ្នំដីភ្នំបើតាមលោកនិយាយលោកបន្ទូលរបស់លោកណា បាទ បើទឹកដីដូចនៅវៀតណាមនៅឡាវដែលខ្ញុំនិយាយមែនហ្នឹងលោកទៅឆ្លោះជាមួយដូនតាហ្នឹងគាត់ថាអញមកវិញហើយគាត់ថាប្រម៉ែនេះ បាទ បាទពញានព្រះហ្នឹងលោកថាមកចុះមកវិញថាអញត្រឡប់មកវិញហើយដីនេះដីអញទេគាត់ថាដីអញទេគាត់ប្រើពាក្យតាំងគាត់ថាដីអញទេ បាទ ពេលដែលគាត់ប្រើពាក្យដីអញទេហ្នឹងគឺកតុយពាក្យទេ បាទ គាត់ថាលើទេហើយគឺទេចុះហើយអូចុះចុះទៅគាត់ថាចុះទៅក្រោមទឹកចឹងពេលដែលគាត់ប្រកែកថាដីអញទេហ្នឹងគាត់ចង់បញ្ជាក់ថាដីរបស់គាត់ហាក់ដូចមនុស្សឆ្លោះគ្នា វិទេវិទេ ដូចឆ្លោះ ជ្រាលណា ដូចមនុស្សឆ្លោះគ្នារបស់គេដាក់នៅលើតុចឹងយករបស់គេទៅប្រើជារបស់អីមួយទៅម្នាក់ឃើញរបស់គាត់គាត់ទៅយកថារបស់អញទេរបស់អញទេ តែទីមកគាត់ បាទឆ្លោះគ្នាហ្នឹងដណ្ដើមរបស់មកវិញហ្នឹងគាត់ បាទ ប្រកាសថារបស់គាត់នេះគឺជារបស់គាត់ចឹងច្រើនតែប្រើពាក្យទេខាងចុងដើម្បីបញ្ជាក់ថាអារបស់របស់អញទេអញ្ចឹងណា បាទ អញ្ចឹងបកម្ដងទៀតថាលើភពផែនដីនេះកើតកលយុគចលាចលគ្រប់កន្លែងទាំងអស់គ្រាន់តែអត់តន់ដល់ណាអត់តន់ដល់សួរថាឆ្នាំណាពីមុនយើងរងចាំយូរតតែ10ឆ្នាំ20ឆ្នាំមកបានប្រទេសមួយកើតរញ្ជួយដីភ្នំភ្លើងផ្ទុះណា បាទ មានរយៈពេលយូរឥឡូវមានយូរណាបាទលោកមកធ្វើរឿងហ្នឹងក្នុងយុគ9យុគកាចយុគភ្លើងហ្នឹង បាទ អញ្ចឹងក្នុងរយៈពេល20ឆ្នាំនេះណាឥឡូវ25ឆ្នាំមុនក៏ខ្លាំងឥឡូវឆ្នាំនេះបងប្អូនឆ្ងល់អត់រញ្ជួយដីគ្រប់ទីកន្លែងគ្រប់ទីកន្លែងធ្ងន់ធ្ងរណាស់7.8.9ចុច បាទ បាទបាក់គីបាក់អីហើយនៅជប៉ុននៅហ្វីលីពីននៅថៃអត់ដែលសោះថៃមានអាតិចតិចមានអា2.3ចុចណារញ្ជួយដីណាបាទរង្វាស់ Richter ដែលវាស់តាមរង្វាស់ខាងបាទមានឧបករណ៍រង្វាស់ហ្នឹងគឺថៃឃើញបងប្អូនប្លែកទេអញ្ចឹងនៅលើភពផែនដីបើតបលោកច្រើនយ៉ាងណាពេលដែលខ្ញុំចូលទៅក្នុងការសមាធិតបច្រើនតបច្រើនរងចាំរងចាំបំពេញកិច្ចការរបស់លោកដែលប្អិនបរិយាតាធំលោកមជាហ្នឹងតគ្នាបានមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមកក្នុងក្នុងយុគ9ហ្នឹងវាច្រើនពេកតបហ្នឹងណា បាទ ខ្ញុំសមាធិហ្នឹងដល់ច្រើនច្រើនណាស់មកគ្រប់ទាំងអស់ហើយថ្មីថ្មីនេះលោកតាខាងតាក់តងជាមួយដែនដីខ្មែរលោកមកណាលោកតាគំនុំក៏មកដែរ លោកតាគេ លោកតាគំនុំ គុំនុំ គំនុំលោកតាគុំគួនមកដែរលោកតាគុំគួនលោកតាគំនុំលោកមកណាអញ្ចឹងលោកមកពីមុនខ្ញុំធ្លាប់ប្រាប់ហើយថាអឺរដ្ឋខាងព្រះខាងអបិយជំនឿលោកចុះមកហើយអ្នកអត់គោរពអបិយជំនឿអត់គោរព ទីកន្លែងវត្ថុតាកន្លែងយើងគោរពសក្ការៈកន្លែងណាក៏ដោយនៅក្រោមដើមឈើបាទដើមពោធិ៍ដើមអីដែលមានខ្ទមអ្នកតាអីណាដែលក៏មានការប្រមាថហ្នឹងគឺសិតតែគ្រោះថ្នាក់ទាំងអស់បានន័យថាលោកមាន3 4ពាក្យណារែងសម្អាតរចម្រោះ ចម្ ចឹងណាបាទរែងចម្រោះរែងសម្អាតហ្នឹងហ្នឹងហើយមកសម្អាតទៅមកចម្រោះសម្អាតហ្នឹងហើយ បាទ ចឹងលោកមកមកទាំងអស់មកចម្រោះតួអង្គខាងចម្រោះលោកមកចម្រោះខាងរែងសម្អាតហ្នឹងគឺយុគ9ហ្នឹងអ្នកដែលมันមានជំនឿខាងធ្វើបុណ្យធ្វើអីការប្រមាថហ្នឹងគឺលោកកំពុងចាត់ចែងកម្មរឿងអស់ហ្នឹងណាព្រោះខ្ញុំពេលខ្ញុំសមាធិគឺលោកកំពុងតែមានសកម្មភាពចាត់ចែងរឿងហ្នឹងហ្មង ចឹង ចឹង បាទ ក្នុងហ្នឹងឯងតែខ្ញុំអង្គុយស្ដាប់លោកគឺលោកបញ្ជាតបកំពុងតែធ្វើតបកំពុងតែធ្វើលោកចេញកិច្ចការរបស់លោកណា បាទ ដូចបងប្អូនដូចគឺធ្លាប់ខ្ញុំធ្លាប់ប្រាប់ហើយនៅទឹកដីថៃណា បាទ មានប្រសង់មានគ្រូមន្តអាគមអីចឹងគេសូត្រពីមុនណាបកែណា បាទ ព្រោះពាក្យមួយមួយពាក្យមួយពាក្យឈ្មោះតួអង្គតាតួអង្គណា ពីអីខ្លះ លោកលោកពាក្យអ្វីក៏ដោយឲ្យតែលោកសូត្រនៅក្នុងកម្ពីរបស់លោកដែលមានសភៅជាកម្ពីជាធម៌ជាអីណា បាទ មួយពាក្យមួយពាក្យពាក្យខ្មែរយើងមួយពាក្យមួយពាក្យឈ្មោះមនុស្សទាំងអស់ បាទ ឈ្មោះអញ្ចឹងឥឡូវលោកផាត់អឺលោកបិទធម៌នឹងចោលអត់មានរិទ្ធសូត្រទៅអត់មានរិទ្ធណា បាទ អត់មានរិទ្ធនិយាយថាអត់រិទ្ធចឹងទៅស្រួលយល់ជាងបានទឹកថៃទឹកដីថៃឥឡូវនេះឃើញព្យុះភ្លៀងចំនួនរាល់ថ្ងៃហ៎ឆេះបើឆេះឆេះអត់លុះពេលទេឆេះមួយថ្ងៃមួយកន្លែងពីរកន្លែងបីកន្លែងមួយថ្ងៃមួយកន្លែងពីរកន្លែងបានន័យថាអត់មានប្រឡងគ្នាដល់មួយអាទិត្យបានឆេះម្ដងឆេះរាល់ថ្ងៃហ៎ បាទ បាទអញ្ចឹងអានេះហើយគឺជាតនកម្មដែលលោកតដាក់ហ្នឹងអញ្ចឹងអាបកទៅរឿងអាពិភពលោកម្ដងទៀតលោកចាត់ចែងកម្មហ្នឹងគឺលើភពផែនដីទាំងអស់ដែលអ្នកនៅខាងទ្វីបអឺរ៉ុបក៏ដោយទ្វីបខាងអាមេរិកក៏ដោយនៅខាងទ្វីបអាហ្វ្រិកក៏ដោយឥណ្ឌាក៏ដោយសិតតែចូលចៅប្រអិនបរិជ្ជតាធំឲ្យធ្លាប់មករៀនវិជ្ជាហ្នឹងពីប្រម៉ែនេះកោនេះគុំណូមករៀនខាងញានភាសាផ្លូវក្នុងណា បាទ សូត្រទៅចេញភាសាសូត្រចេញពាក្យរហូតដល់តួអង្គខ្លះលោកបានវិជាខាងទឹកនេះពេលដែលសូត្រចេញពាក្យហើយអក្សររត់ទៀតបាត់ភ្នែកឃើញអក្សររត់នៅខាងមុខហើយទៅឃើញអក្សររត់លោកបកគលឲ្យមកអញ្ចឹងណា អក្សរគម្ពីរ បាទដល់ពេលវេលាត្រូវឲ្យប្រទេសមួយមួយមានអក្សរប្រើ បាទ អញ្ចឹងមករៀនពីនគរខ្មែរទាំងអស់ហើយមានគោរពនគរខ្មែររាល់ថ្ងៃនេះអត់ផងណាថៃធ្វើសង្គ្រាមអឺរំលោភយកទឹកដីខ្មែរនៅព្រំដែនរាល់ថ្ងៃនេះដាក់បន្លាលួដាក់កុងតឺន័រនេះណា បាទ មានប្រទេសទាំងអស់ហ្នឹងឈឺឆ្អាលអត់អត់ផងណាអញ្ចឹងហើយលោកអឺកំពុងដាក់កម្មទៅលើប្រទេសទាំងអស់ហ្នឹងលោកខឹងណាខឹង ណាណា លោកហៅ ណា លោកហៅយ៉ាងម៉េច លោកហៅយ៉ាងម៉េចហៅអឺអបិយកាំងដែរហ្នឹងពាក្យលោកណា បាទ អបិយកាំងហ្នឹងគឺវិញ្ញាណផុសព្រះមកពីឋានលើជានាគដែរអបិយកាំងណាហើយហៅប្រទេសចិនហៅអាគៀងកម្មាំងអាកាំងកម្មាំងអាគៀងកម្មាំងហៅអាមេរិកដល់ពេលអាកាំងកម្មាំងហ្នឹងគាត់ហៅប្រទេសចិនណាគាត់ខឹងហៅអាកាំងកម្មាំងអាគៀងកម្មាំងគាត់ហៅអញ្ចឹងខ្ញុំឮសូរលោកហៅអញ្ចឹងខាងក្នុងណាអញ្ចឹងតាក់តងជាមួយភពផែនដីនេះនឹងទទួលគ្រោះខ្លាំងណាក្នុងយុគយុគ20ឆ្នាំនេះ ដែលលោកហៅយុគកាចយុគភ្លើងនេះណា បាទ ហើយខ្មែរយើងយើងហៅយុគ9ថែមទៀតណា បាទ ប៉ុន្តែនៅខាងក្នុងខ្ញុំមិនដែលឮលោកហៅយុគ9ណា គេហៅថាយុគអីគេ លោកយុគភ្លើងក៏អត់ដែរហៅដែរ យុគកាច គាត់ហៅយុគកាចកាចយុគកាចកាចហ្នឹងហ្នឹងឲ្យយុគកាចចឹងហ្មងលោកហៅចឹង បាទ លោកកាចយុគកាចព្រះកាចមកហ่ะព្រះកាច បាទ បាទព្រះម៉ែកាចដីកាចភ្លើងកាចខ្យល់កាចអគីកាចឥឡូវលោកកំពុងប្រើខាងអគីនឹងខ្លាំងអគីណាលោកប្រើខាងអគីឆេះទឹកអគីឆេះដីអគីឆេះព្រៃ បាទ ចឹងហើយបានព្រៃកំពុងឆេះខ្លាំងនៅលើប្រទេសច្រើនច្រើនណាស់ឥឡូវនៅខាងអាមេរិក នៅ នៅខាងកាណាដានៅខាងអឺអឺនេះខាងបារាំងនៅខាងអេស្ប៉ាញអីណា បាទ កំពុងឆេះលោកបញ្ជាដែលខ្ញុំប្រើវីដេអូមុនមុនណាលោកបញ្ជាហើយ មកដល់ឥឡូវនៅទៀត នៅឆេះទៀតបើលោកនៅប្រើហ្នឹងអាគីឆេះទឹកឆេះដីឆេះព្រៃឆេះទឹកហ្នឹងពេលដែលលោកប្រើហើយចាំមើលឆេះឆេះដងប្រេងកាតឆេះដងបូមប្រេងលើដីហើយដល់ពេលនៅលើទឹក អានាវាបូមអានាវាដឹកប្រេងពីរុស្ស៊ីរាប់រយគ្រឿងឲ្យក្រែនទៅតម្លាក់អឺយានដ្រូន បាទ ឆេះមានមួយថ្ងៃ50គ្រឿង20គ្រឿង30គ្រឿងហ៎ បាទ តាមមួយអាទិត្យជាង100គ្រឿងឆេះនៅលើទឹកហ្នឹង បាទ លោកតាអាគីឆេះទឹកហ្នឹង ឡើងលើ អញ្ចឹងលោកប្រើខាងក្នុងទាំងអស់បាទអញ្ចឹងតាក់តងជាមួយនឹងជុំទី3នៅថៃហ្នឹង អត់ បាទលោកអត់ប្រើតបទៅអញ្ចឹងខ្ញុំប្រាប់ថាអត់មាន អត់មានទេ អត់កើតទេ អត់កើតម្ដងទៀតទេញ៉ៃញ៉ៃ បាទលោកអត់ប្រើប្រើក៏មុននឹងឲ្យកើតម្ដងទៀតលោករៀបចំយ៉ាងតិច2ខែ បាទ 2ខែ2ខែបានកើតឥឡូវអត់តែលឺសូរលោករៀបចំហ៎ណា បាទ លោកមានរៀបចំមនុស្សឲ្យចម្បាំងមួយមនុស្សណាបើខាងក្នុងទៅ ខាង ទៅទៅប្រយុទ្ធខាងក្នុងរាល់ថ្ងៃនៅថៃ ថ្ងៃហ្នឹង បាទលោកទៅរាល់ថ្ងៃហ្នឹងទៅកាត់ដៃកាត់កកាត់ខ្លួនកាត់ជើងកាត់កដៃវារាល់ថ្ងៃអាដូនតាវាកូនដាតា នៅ ថៃហ៎ ផ្លូវក្នុងហ៎ ខាងក្នុងទៅកាត់ដៃរាល់ថ្ងៃកាត់ជើងកាប់ក្បាលរាល់ថ្ងៃ អូចុះបានន័យថាផ្លូវក្នុងនៅប្រយុទ្ធអាឡោយឯងថ្ងៃ ថាទៅរាល់ថ្ងៃហ្នឹងប្រយុទ្ធរាល់ថ្ងៃហ្នឹង3ឆ្នាំទៀតទៅនៅនៅ26 27 28លោកនៅខ្លាំង បាទ ហើយប្រម៉ែនេះមាសលោកយើងចេញ2027ឥឡូវប្រម៉ែនេះមាសប៉ុន្តែប្រម៉ែឆ្នាំមីលោកយាងមកមុន បាទ ប៉ុន្តែលោកកាចលោកថាលោកកាចណា បាទ លោកកាចឲ្យលោកប្រាប់ថាម៉ែនៅមានកម្មពីរថាម៉ែនៅមានកម្មពីរ បាទ អញ្ចឹងដល់ពេលប្រម៉ែនេះមាសលោកថាលោកលោកអត់ប្រាប់ថាមានកម្មពីរអត់ផងលោកអត់ប្រាប់ប៉ុន្តែប្រម៉ែឆ្នាំមីលោកថានៅមានកម្មពីរ បាទ ប៉ុន្តែលោកកាចណាចឹងហើយបានលោកទៅចាត់ចែងគ្រប់កន្លែងទាំងអស់ បាទ បាទហើយឥឡូវលោកប្រាប់ទៀតហើយឈ្មោះខ្ញុំចាំមើលហើយលោកថាអារ៉ាប់ពងប្រាប់អារ៉ាប់ ទេរាប់ហ៎ អារ៉ាប់ហើយនឹងយុរ៉ុបទៀតហើយអឺរ៉ុបយុរ៉ុបហ៎ បាទ យុរ៉ុបចឹងមិនដឹងជាមានរឿងអីនៅខាងអឺរ៉ុបបន្តទៀតទេតែលោកហៅឈ្មោះទៅហើយដឹងតែចាំតែមើលតែមាន ខាង រឿងហើយ អារ៉ុបមានទេមានសង្គ្រាមជាមួយអ៊ីរ៉ង់ភាគច្រើន អត់ទេខាងអឺរ៉ុបមានសង្គ្រាមមួយខាងរុស្ស៊ីឯង បាទរុស្ស៊ី បាទអាមេរិកអាមេរិកជាមួយនឹងអ៊ីរ៉ង់ អ៊ីរ៉ង់ ប៉ុន្តែគេប្រុងលោកដៃដែរប៉ុន្តែគេមិនបាច់លោកដៃទេណា បាទ លោកដៃទៅស្អីបើតបអាបើក្របអាមេរិកពីពេញទឹកពេញដីហ្នឹងអា បាទ ធុកអឺរ៉ុបធំធំណា បាទ មិនទាន់ប្រើណា អាគ្រាប់ អាក្របដែលមានដែលមានអធិពលដោយអាតូមិកណា បាទ អាតូមិកណា បាទ អាតូមិកដែលអធិពលដោយនុយក្លេអ៊ែរបើរាប់ពាន់គ្រាប់ហើយអាមេរិកតាមប្រើមួយគ្រាប់ផងណា ចា អាមេរិកមានបាញ់ណាអាមេរិកតម្លាក់ទៅលើយន្តហោះហ្នឹងបើនៅអ៊ីរ៉ង់មានមានរ៉ាដាសម្រាប់ចាប់យន្តហោះណាអត់មានផងហ្នឹងបើអាមេរិកទៅកំទេចរាល់ថ្ងៃអាប្រព័ន្ធរ៉ាដាចាប់គ្រាប់ចាប់អីហ្នឹងណា បាទ កំទេចរាល់ថ្ងៃចឹងដូចរុស្ស៊ីហ្នឹងលោកខាងរុស្ស៊ីលោកបូមប្រេងរាល់ថ្ងៃបូមប្រេងនៅដីចុះឥឡូវលោកធ្វើបន្តិចទៀតហ្នឹងតាក់តងមួយរញ្ជួយខ្លាំងខោងរុស្ស៊ីខ្លាយជាមហាសមុទ្រជ្រៅទៀត បាទ ចឹងរាល់ថ្ងៃដែលបូមនៅខាងក្រោមច្រើនណា បាទ ចឹងសិតតែខ្លាយជាមហាសមុទ្រហើយហើយខាងសាហារ៉ាហ្នឹងលោកហៅទៅកន្លែងក្នុងកន្លែងតបជំរុំតបហ្នឹងលោកហៅទៅខ្ញុំធ្លាប់ផ្ដល់បទសម្ភាសន៍មុនហ្នឹងណា បាទ ហៅហើយប៉ុន្តែបន្តិចទៀតហ្នឹងគង់តែដល់ហើយសមុទ្រខ្សាច់ណាលោកបញ្ជាតែចូលដល់ខ្សាច់ហោះខ្សាច់ហើយញៀននឹងចូលមកក្នុងខ្សាច់ហ្នឹងផងខ្យល់តបរបស់លោកដូចគ្នា ចូលទៅក្នុងខ្សាច់ឲ្យហោះហើរគឺហោះហើរហ្នឹងព្រមគ្នាជាមួយខ្យល់បក់ហ្នឹងគឺទៅមិននឹងសង្កត់មនុស្សមិនទៅបើលោកប្រាប់ឲ្យឥឡូវសាហារ៉ាលោកហៅឈ្មោះហ្នឹងទៅហ៎សាហារ៉ាហើយអារ៉ាប់ទៅតែហៅថ្មីអារ៉ាប់អារ៉ាប់ណា បាទ លោកហៅថ្មីថ្មីអញ្ចឹងលើភពផែនដីរងចាំទទួលទៅលោកមកចាត់ចែងកម្មក្នុងយុគ9ហ្នឹងយុគភ្លើងយុគកាចហ្នឹងណាលោកហៅយុគកាចលោកអត់ហៅយុគភ្លើងទេលោកហៅយុគ ក្នុង កាច យុគកាចតែយើង យុគកាច ក៏យុគយុគកាចយុគ9ហ្នឹងវាដូច បាទយើង គ្នា យើងហៅ បាទ យុគ9យុគកាច 9 បាទ ភ្លើងបាទ